អឺបាទចំណុចពិសេសយើងមិនមានលក្ខណៈមួយដែលថាដូរនោះទេយើងមានលក្ខណៈថាបន្តអញ្ចឹងបន្តហើយបន្តបើយើងគិតនិយាយ Advancing គឺថាឈោះទៅមុខចេញដូចអញ្ចឹងបន្តឈោះទៅមុខដែលលក្ខណៈពិសេសរបស់យុវជននោះទី1គឺគាត់បាននៅសមិទ្ធផលដែលបានកសាងក្រោយពីដែលគណៈបព្វជនកម្ពុជាបានប្ដូររំលំរបាលបល័យវិសាសរហូតដល់ថ្ងៃនេះ2023នេះ គ <laughs> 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 ឺយើងឃើញសមិទ្ធផលជាប់40ឆ្នាំនេះគឺជាចំណុចពិសេសមួយអញ្ចឹងសមិទ្ធផលទាំងអស់នេះគឺជាសមិទ្ធផលដែលគាត់មានព្រោះសក្តានុពលជាងចាស់របស់យើងពេលលោកកសាងគឺបាត់អាចទៅឥឡូវយើងមានទុនធាននឹងហ្នឹងគឺជា asset គឺជាទ្រព្យសម្បត្តិធំមួយចំណុចពិសេសទី2គឺអ្នកយុវជនយើងដែលបានមកកាន់ដំណាយនឹងត្រៀមបន្តវេនេះគឺពួកគាត់មានការអប់រំខ្ពស់អញ្ចឹង កាបរំគឺជាចំណុចស្នូលដើម្បីដឹកនាំប្រទេសទៅការរីចំរើនទី3គឺសម័យឥឡូវនេះជាសម័យបច្ចេកវិទ្យាអញ្ចឹងដូចនេះបច្ចេកវិទ្យានឹងជួយឲ្យយើងធ្វើការដោយមានការទទួលខុសត្រូវបច្ចេកវិទ្យានឹងជួយឲ្យយើងអាចតបឆ្លອບចំនួនរបស់យើងដើម្បីធ្វើម៉េចមិនមែនកម្ពុជាម្នាក់ឯងទេគឺកម្ពុជាក្នុងតំបន់កម្ពុជានៅក្នុងពិភពលោកអញ្ចឹងប្រព័ន្ធសេដ្ឋកិច្ចប្រព័ន្ធ បើកនៅសេដ្ឋកិច្ចទីផ្សារសេរីប្រព័ន្ធពាណិជ្ជកម្មសេរី subset ដែលនឹងជួយឲ្យយើងប្រឹងប្រែងផលិតនូវគុណភាពល្អៗរបស់យើងដើម្បីលើកស្ទួយជីវភាពប្រជាជនគ្រប់គ្រប់គ្នាដើម្បីជំរុញន្នុងការងារ